ឆ្លាស់សាអញឲ្យខ្ជូតណាមុខអញយកខោគាត់តែម៉ាសាសោះក៏ត្រូវខ្ជូតដែរអើអញខ្ជូតអញតូចអញស្អាតនិយាយទៅបាត់មកហើយនៅតែគេស្រឡាញ់ហ្មងអើយតើស្អែកឡើងគេស្រឡាញ់អីទៅត្រូវអីហ្នឹងមិនដោះហែងណាស្មួតស្មួតសពងសពូនអូយថ្មងថ្មអាណាគេយកអញក៏អញយកដែរណែហ៊ាននិយាយមួយម៉ាត់ទៀតណាបកម៉ាស់នឹងវត្តចោលផ្អើពេញបន្ទប់លើហូបញ៉ៃក៏បានណាហីឆ្កល់ដែរមនុស្សស្អាតស្អាតមកក្ភ្លុះមិនទៅក្រាស់ទៅក្រាស់ម្នាក់ពេតនឹងមកឲ្យឡងឆ្លូនឆ្លូនសួចសួចដូចស្អីក្រាស់អញកុំប៉ះពណ៌ក្រាស់អញមុខមើលក៏អញស្រឡាញ់ដែរថែបអញយល់អត់ប្រយ័ត្នប៉ាំងប្រើពេញបន្ទប់វិញហើយថៃវាទៀតអីណាណែនឹងវាកែថៃមិនដឹកឃើញតែមុខទេសនារឿងពេញនៅលើសាស្ត្រាភីមអេបមានតែនៅលើអេបសាស្ត្រាភីមតែមួយគត់